ប្រទេសចិនត្រូវបានគេដឹងថាបានចាប់ផ្ដើមមានលោកអភិបាលនៃព្រះសាគមមួយរូបដែលទទួលបានការតែងតាំងនិងទទួលស្គាល់ដោយសម្ដេចប៉ាបជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រ Vatican News បានរាយការណ៍ថាព្រះសាគមដែលមានលោកអភិបាលដែលទទួលការតែងតាំងពីសម្ដេចប៉ាបនោះគឺព្រះសាគមកាតូលិកស៊ីនចៅដែលជាព្រះសាគមមួយស្ថិតនៅក្នុងខេត្តហេណានប្រទេសចិនប្រពន្ធរដែលបានរៀបការថាលោកអភិបាលដែលទទួលស្គាល់ការតែងតាំងដោយសម្ដេចប៉ាបដំបូងនោះគឺលោកតាដេវាំងយូសេងដែលត្រូវគេដឹងថាបានចូលមកគង់វាព្រះសហគមន៍នេះជាផ្លូវការចាប់តាំងពីថ្ងៃទី25ខែមករាឆ្នាំ2024នេះតទៅលោកអភិបាលតាដេវាំងយូសេងត្រូវបានគេដឹងថាគឺបានទទួលការតែងតាំងដោយសម្ដេចប៉ាបកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2023ហើយត្រូវបានប្រកាសនៅក្នុងថ្ងៃជាមួយគ្នានិងនៅថ្ងៃសន្តិអាសនៈនឹងប្រទេសចិនបានចុះហត្ថលេខាកិច្ចព្រមព្រៀងបន្ថែមមួយទៀតលើការរីកចម្រើននិងទំនាក់ទំនងរវាងចិននិងសន្តិអាសនៈលោកអភិបាលថ្មីត្រូវបានគេដឹងថាគឺកើតនៅក្នុងថ្ងៃទី27ខែកុម្ភៈឆ្នាំ1966ហើយបានសិក្សាទស្សនវិជ្ជានិងទេវវិទ្យាល័យនៅសាលាទេវវិទ្យាល័យមជ្ឈិមភាគខាងត្បូងពីឆ្នាំ1985ពីដល់ឆ្នាំ1993លោកត្រូវបានគេដឹងថាបានក្លាយជាបុជាចាមួយរូបនៅថ្ងៃទី17ខែតុលាឆ្នាំ1993ហើយត្រូវបានចាត់តាំងឲ្យបម្រើព្រះសហគមន៍ស៊ីនចៅនេះរហូតដល់លោកបានទទួលការតែងតាំងជាលោកអភិបាល